và cũng được nệm mặc can vẹn cây sầm phếtរបស់ប៉ុស្តិ៍ព័ត៌មាន កម្ពុជា CNC នៅក្នុងកម្មវិធីព័ត៌មានកម្ពុជាថ្ងៃនេះហើយមុននឹងឈានទៅដល់cây sầm phếtនោះពីកម្មវិធីសូមបងប្អូនអារម្មណ៍លោកអ្នកទៅចាប់អារម្មណ៍ក៏ដូចជាទស្សនានៅទស្សនវិជ្ជានានាជំនាញពិភពលោកជាមុនសិនទស្សនិកជនជាទីគោរពសម្រាប់ទស្សនវិជ្ជាជាដំបូងនេះគឺស្ថិតនៅក្នុងប្រទេសឥណ្ឌាទីក្រុងអ៊ូដៃពូរខណៈនេះគឺម៉ោង 8:28 នាទីព្រឹកដែលមានស្ថានភាព 28 អង្សាសេជាបន្តក្រឡេកទៅមើលប្រទេសអូស្ត្រាលីស្ថិតនៅក្នុងទីក្រុងស៊ីដនីខណៈនេះគឺម៉ោង 12:58 នាទីថ្ងៃត្រង់ដែលនៅទីនោះផ្ទាល់គឺមានស្ថានភាព 10 អង្សាសេជារូបភាពជាបន្តទៀតនេះយើងក្រឡេកទៅមើលប្រទេសចិនដែលស្ថិតនៅក្នុងទីក្រុងម៉ាកាវខណៈនេះគឺម៉ោង 10:58 នាទីព្រឹកដែលនៅទីនោះគឺមានស្ថានភាព 30 អង្សាសេយើងក្រឡេកទៅមើលប្រទេសអេស្ប៉ាញដែលស្ថិតនៅក្នុងទីក្រុងបាសេឡូណាតាមរយៈរូបភាពនេះគឺម៉ោង 4:58 នាទីទៀបភ្លឺដែលមានស្ថានភាព 23 អង្សាសេទស្សនវិជ្ជាជាបន្តទៀតនេះផងដែរគឺស្ថិតនៅក្នុងប្រទេសរុស្ស៊ីទីក្រុងអឺកាតារីនបឺកខណៈនេះគឺម៉ោង 3:58 នាទីព្រឹកដែលមានស្ថានភាពត្រជាក់បន្តិចគឺ 13 អង្សាសេតែជាបន្តទៀតនេះផងដែរគឺស្ថិតនៅក្នុងប្រទេសអ៊ុយក្រែនទីក្រុងឃីវខណៈនេះគឺម៉ោង 5:59 នាទីល្ងាចដែលមានស្ថានភាព 21 អង្សាសេទស្សនវិជ្ជាជាបន្តទៀតនេះគឺស្ថិតនៅក្នុងប្រទេសស្វីសទីក្រុងហ្សឺណែវខណៈនេះគឺម៉ោង 4:59 នាទីទៀបភ្លឺដែលមានស្ថានភាព 17 អង្សាសេសូមអរគុណចំពោះការបង្ហាញជូនចំពោះទស្សនវិជ្ជានានាជុំវិញពិភពលោកហើយជាបន្តទៀតនេះវិញគឺបង្វែរអារម្មណ៍លោកអ្នកមកចាប់អារម្មណ៍នៅក្នុងកិច្ចសម្ភារនៅក្នុងថ្ងៃនេះវិញគឺយើងបានការអញ្ជើញចូលរួមជាកិត្តិយសពីសំណាក់លោកកឹមអឿនដែលលោកគឺជានាយកមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនដែលហៅកាត់ថា CJCC ដែលប្រធានបទគឺផ្ដោតជាសំខាន់តេតិនទៅនឹងសារៈសំខាន់នៃការបណ្ដុះបណ្ដាលភាសាជប៉ុននិងអាជីវកម្មចាជំរាបសួរជំរាបសួរបាទចាជាដំបូងនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកកឹមអឿនដែលបានចំណាយពេលវេលាផ្ទាល់ខ្លួនដែលមានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយតាមរយៈកម្មវិធីព័ត៌មានកម្ពុជាថ្ងៃនេះផងដែរគឺនេះគឺជាវត្តមានលើកទី2ហើយដែលលោកបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងចាហើយមុននឹងឈានទៅដល់កិច្ចសម្ភារនោះពីកម្មវិធីរបស់យើងសូមឲ្យលោកមានចំណាប់អារម្មណ៍នៅក្នុងកម្មវិធីរបស់យើងជាមុនសិនចាបាទសូមអរគុណហើយសូមបញ្ជាក់ថានៅកម្មវិធីដែលCNC បាទទូ CNC ដែលបានរៀបចំឡើងគឺជាកម្មវិធីមួយដែលខ្ញុំគិតថាជាល្អហើយមានប្រយោជន៍ក្នុងការធ្វើមិនចែករំលែកនៅបទពិសោធន៍របស់បាទអ្នកដែលមានបទពិសោធន៍ផ្សេងៗបាទខ្ញុំក៏បានសង្កេតឃើញហើយក្នុងថ្ងៃនេះគឺថាខ្ញុំសូមនាំមកនៅបទពិសោធន៍នៃការបណ្ដុះបណ្ដាលផ្នែកខាងភាសាជប៉ុនហើយនឹងបណ្ដុះបណ្ដាលផ្នែកខាងអាជីវកម្មដែលធ្វើនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនដែលហៅកាត់ថា CJCC ចាសូមអរគុណចាលោកកឹមអឿនដោយសារតែលោកបានលើកឡើងថាកម្មវិធីបណ្ដុះបណ្ដាលផ្នែកភាសាជប៉ុនក៏ដូចជាអាជីវកម្មនេះគឺធ្វើឡើងនៅក្នុងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនដែលហៅកាត់ថា CJCC ដូច្នេះថាតើកម្មវិធីនេះខាង CJCC អ្នករៀបចំឡើងឬក៏យ៉ាងណាដែរហើយលោកអាចជម្រាបជូនបានទេពីប្រវត្តិដំបូងនៃការបង្កើតឡើងនៃកម្មវិធីនេះថាតើសម្រាប់កម្មវិធីនេះក៏កើតឡើងដំបូងនៅក្នុងឆ្នាំណាដែរចា៎បាទសូមអរគុណបាទដោយសារតែជារដ្ឋាភិបាលជប៉ុនមើលឃើញនៅតម្រូវការមួយជ្រុងអាចថាចូលរួមនៅក្នុងការធ្វើមិនឲ្យវិស័យឯកជននឹងមានការរីកចម្រើននៅប្រទេសកម្ពុជាបាទដូច្នេះគឺថាគាត់បានបង្កើតកម្មវិធីនេះឡើងហើយជាពិសេសគឺបង្កើតនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុននឹងគឺថាក្នុងន័យ3បាទទី1គឺថាយើងចង់ឲ្យទំនាក់ទំនងកម្ពុជាជប៉ុនកាន់តែគៀកគ្នាកាន់តែស្អិតរមួតឡើងបាទតាមរយៈកម្មវិធី3បាទខ្ញុំនិយាយទាំង3តាមពិតទៅអានឹងមិនធំទេគឺជាគោលធំនោះគឺថាធ្វើមិនឲ្យកម្ពុជាជប៉ុននឹងកាន់តែខិតជិតគ្នាប៉ុន្តែនៅក្នុងនោះដើម្បីសម្រេចបានគឺថាមានកម្មវិធីគោលចំនួន3បាទទី1គឺជាកម្មវិធីបណ្ដុះបណ្ដាលអាជីវកម្មនឹងឯងបាទហើយដែលយើងចង់ចូលរួមនៅក្នុងការធ្វើមិនឲ្យវិស័យឯកជននឹងមានការរីកចម្រើនបាទហើយទី2គឺភាសា
ជប៉ុនបាទដោយសារតែឥឡូវបច្ចុប្បន្ននេះគឺថាមានវិនិយោគនៅប្រទេសជប៉ុនជាច្រើនដូច្នេះហើយបានជាយើងធ្វើម៉េចបណ្ដុះបណ្ដាលភាសាជប៉ុនហ្នឹងឲ្យបានកាន់តែច្រើនបាទហើយទី3នោះគឺកម្មវិធីវប្បធម៌បាទវប្បធម៌កម្ពុជាជប៉ុនបាទគឺយើងមានកម្មវិធីច្រើនជាពិសេសដោយសារឆ្នាំនេះគឺជាឆ្នាំពិសេសនៃទំនាក់ទំនងកម្ពុជាជប៉ុនយើងអាចនិយាយថាគឺជាទំនាក់ទំនងខួប60ឆ្នាំហើយបាទខួប60ឆ្នាំដូច្នេះយើងមានកម្មវិធីច្រើនណាស់នៅក្នុងមជ្ឈមណ្ឌលរបស់យើងខ្ញុំបាទដូច្នេះសូមសង្ខេបត្រឹមថាយើងមានគោលធំ3បាទសកម្មភាព3ធំនៅមជ្ឈមណ្ឌលសហប្រតិការកម្ពុជាជប៉ុនចាសូមអរគុណហើយនេះខ្ញុំសូមឲ្យលោកបញ្ជាក់ផងដែរតេតិនទៅនឹងលោកលើកបានលើកឡើងអំបញ្ញមិញគឺមានគោលចំនួន3ធំនៅក្នុងមជ្ឈមណ្ឌលសហប្រតិបត្តិការជប៉ុនដែលហៅកាត់ថា CJCC នោះចាដោយឡែកសម្រាប់តេតិនទៅនឹងប្រធានបទរបស់យើងវិញគឺចំពោះការបណ្ដុះបណ្ដាលផ្នែកភាសានិងអាជីវកម្មនេះវិញថាតាមមូលហេតុអ្វីបានជាខាង CJCC សម្រាប់ចិត្តបង្កើតកម្មវិធីនេះឡើងដោយសារតែមើលឃើញទីផ្សារនៃប្រទេសទាំងពីរឬក៏យ៉ាងម៉េចដែរចា៎បាទជាពិសេសដោយសារតែយើងដឹងហើយយើងឃើញថាបទពិសោធន៍ជប៉ុនកាលណាយើងឮសូរប្រទេសជប៉ុនយើងឮសូរជនជាតិជប៉ុនបាទគឺយើងចង់ដឹងណាថាតើហេតុអីបានជាជប៉ុនមានការរីកចម្រើនបាទដូច្នេះហើយបានជាខាងចៃការបាទខាងអង្គការចៃការហ្នឹងគឺគាត់បានអញ្ជើញនៅគ្រូដែលមានបទពិសោធន៍ផ្សេងដែលគាត់ធ្វើការនៅក្នុងវិស័យឯកជនបាទដើម្បីមកចូលរួមអភិវឌ្ឍព្រោះនៅប្រទេសយើងនេះគឺវិស័យឯកជនក៏កំពុងតែរីកដុះដាលដូច្នេះត្រូវការធនធានមនុស្សអញ្ចឹងហើយធនធានមួយដែលគាត់អាចចូលរួមបានគឺការបណ្ដុះបណ្ដាលផ្នែកខាងអាជីវកម្មនឹងឯងបាទដូច្នេះនេះវាគឺជាគោលធំរបស់យើងតាក់ទងខាងអាជីវកម្មហើយជាការពិតណាស់កាលណាយើងមានជនជាតិជប៉ុនគឺយើងត្រូវមានភាសាជប៉ុនបាទប្រកាសជាមានត្រូវការបាទបុគ្គលិកភាសាជប៉ុនជាច្រើនបាទហើយយើងកំពុងតែបណ្ដុះបណ្ដាលភាសាជប៉ុននោះគឺថាគ្រប់កម្រិតហើយនឹងយើងបណ្ដុះបណ្ដាលសំខាន់មួយទៀតគឺផ្អែកទៅលើតម្រូវការទីផ្សារដូចថាឧទាហរណ៍ថាការងារនៅក្នុងការិយាល័យអញ្ចឹងតែជនជាតិជប៉ុនការតំណាក់តំណងភាសាជប៉ុនយ៉ាងម៉េចគឺថាយើងធ្វើវគ្គសិក្សារបស់យើងនឹងឲ្យវាស៊ីទៅនឹងអ្វីដែលជាក់ស្ដែងបាទនេះគឺជាហេតុផលនៅពីក្រោយហ្នឹងបាទចាសូមអរគុណហើយសម្រាប់តេតិនទៅនឹងការបណ្ដុះបណ្ដាលវិញនៅក្នុងប្រធានបទរបស់យើងគឺផ្ដោតជាសំខាន់តេតិនទៅនឹងការបណ្ដុះបណ្ដាលផ្នែកភាសាជប៉ុននិងអាជីវកម្មដែលខាង CJCC បានបង្កើតឡើងដូច្នេះសម្រាប់ការបណ្ដុះបណ្ដាលផ្នែកភាសាជប៉ុនថាតើខាង CJCC នឹងរៀបចំឡើងក៏ដូចជាមានការដូចថាអញ្ជើញគ្រូមកពីណាហើយក៏ដូចជាសម្រាប់សិស្សនិស្សិតដែលចូលរួមភាគច្រើនគឺគាត់ជាលក្ខណៈយ៉ាងម៉េចដែរចា៎បាទចំពោះនៃគ្រូគឺថាយើងមានគ្រូលាយគ្នាគឺមានគ្រូទាំងគ្រូជប៉ុនដែលអញ្ជើញមកពីប្រទេសជប៉ុនតែម្ដងហើយដែលមានបទពិសោធន៍ផ្នែកខាងបង្រៀនហើយនឹងគ្រូខ្មែរយើងបាទគ្រូខ្មែរក៏គាត់មានការបណ្ដុះបណ្ដាលព្រោះនៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញក៏មានការបណ្ដុះបណ្ដាលគ្រូដូច្នេះនៅពេលដែលគាត់ចេញមកគឺថាយើងបានអញ្ជើញគាត់មកចូលរួមមួយចំនួនហើយមួយចំនួនទៀតក៏គាត់អញ្ជើញមកពីកន្លែងផ្សេងដែរដែលគាត់មានបទពិសោធន៍ផ្នែកការបង្រៀនភាសាជប៉ុនហ្នឹងចាហើយចំពោះសិស្សវិញបាទចំពោះសិស្សគាត់អញ្ជើញមកពីគ្រប់កន្លែងភាគច្រើនគឺជានិស្សិតប៉ុន្តែក៏មានអ្នកនិស្សិតក៏មានសិស្សក៏មានបាទមានសិស្សមកពីវិទ្យាល័យមាននិស្សិតមកតាមពីមហាវិទ្យាល័យសាកលវិទ្យាល័យផ្សេងហើយក៏មានបងប្អូនយើងដែលគាត់ធ្វើការនៅកន្លែងផ្សេងហើយគាត់ចង់ចេះចង់ដឹងអំពីភាសាជប៉ុននឹងដែរដូច្នេះគឺថាអតិថិជនរបស់យើងសិស្សរបស់យើងគឺថាមកគ្រប់កន្លែងបាទចាចំពោះការសិក្សាបណ្ដុះបណ្ដាលផ្នែកភាសាជប៉ុននេះផ្ទាល់ថាតើសម្រាប់ការបង្រៀនរបស់ខាង CJCC ហ្នឹងរៀបចំឡើងដូចជាឧទាហរណ៍ថាតើបង្រៀនពីរបៀបនិយាយរបៀបសរសេរអក្សរហ្នឹងឬក៏បង្រៀនពីយ៉ាងម៉េចទៀតតើទៅនឹងភាសាជប៉ុននេះចា៎បាទយើងមានជាពិសេសដោយសារតែតម្រូវការទៅលើទីផ្សារបច្ចុប្បន្ននេះដែលមានក្រុមហ៊ុនជប៉ុនដូច្នេះគឺថាយើងផ្ដោតអារម្មណ៍ខ្លាំងទៅលើការប្រើភាសាជប៉ុនផ្នែកខាងនៅក្នុងការិយាល័យបាទដើម្បីទំនាក់ទំនងធ្វើយ៉ាងណាឲ្យព្រោះធម្មតាទេការទំនាក់ទំនងនេះគឺជារឿងសំខាន់ណាស់នៅក្នុងកន្លែងការងារកាលណាយើងអត់ដឹងពីវប្បធម៌អត់ដឹងពីចរិតរបស់ជប៉ុនណាគឺថាយើងជួនកាលពិបាកនឹងការនៅជាមួយគ្នាធ្វើការជាមួយគ្នាណាបាទដូច្នេះគឺថាយើងផ្ដោតការងារហ្នឹងទៅលើរឿងហ្នឹង
មានន័យថាយើងសិក្សាផ្នែកភាសាជប៉ុនគឺផ្ដោតទៅលើការទំនាក់ទំនងគ្នានិងថារៀនពីបព្វធម៌ដើម្បីឲ្យងាយស្រួលថាបើយើងនិយាយថាចោះចំណោមជាមួយនឹងគេខាងគេអញ្ចឹងហើយបាទចាចិត្តដល់ឡៃសម្រាប់តេតិនទៅនឹងខាងផ្នែកអាជីវកម្មវិញថាតើខាងលោករៀបចំការបង្រៀននេះជាលក្ខណៈយ៉ាងម៉េចដែរចាបាទយើងសូមផ្ដោតអារម្មណ៍ទៅលើចេះយើងដោយសារតែយើងមានខាងក្រុមផ្សេងគ្នាមានចង់និយាយថាក្រុមដែលគាត់មិនទាន់សូវមានបទពិសោធន៍ផ្នែកខាងគ្រប់គ្រងចាហើយនឹងអ្នកដែលមានពិសោធន៍គ្រប់គ្រងនៅក្នុងកម្រិតគេហៅថាអ្នកគេហៅថា manager ហើយនឹងកម្រិតឋានៈដែលជា CEO តែម្ដងបាទជាប្រធានក្រុមហ៊ុនតែម្ដងបាទដូច្នេះគឺថាយើងមានវគ្គយើងធំអញ្ចឹងហើយដែលច្បាស់លាស់ចំគោលដៅហើយដែលមានរយៈពេលខុសគ្នាជួនកាលវគ្គមួយអញ្ចឹងវគ្គដដែលហ្នឹងយើងអាចថាសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកណាក៏ចូលទៅបានប៉ុន្តែគ្រាន់តែយល់ដឹងពីចំណេះដឹងទូទៅមួយទេប៉ុន្តែបើសិនជាចង់ដឹងជ្រៅតតែរៀនពី1សប្តាហ៍ទៅ2សប្តាហ៍គឺយើងមានវគ្គហ្នឹង1សប្តាហ៍កាលពីមុន2សប្តាហ៍បើឥឡូវនេះយើងដាក់1សប្តាហ៍ដើម្បីឆ្លើយតបទៅនឹងការងាររបស់នៅខាងក្រៅណាព្រោះគាត់រវល់មែនទែនហើយយើងជ្រើសយកពេលល្ងាចបាទម៉ោង6ដល់ម៉ោង8ដើម្បីជួយសម្រួលចាហើយសម្រាប់តេតិនទៅនឹងខាងផ្នែកបណ្ដុំបណ្ដាខាងផ្នែកអាជីវកម្មនេះផ្ទាល់តាមរយៈការមើលឃើញរបស់លោកភាគច្រើនគាត់គឺជាអ្នកដែលបំពេញការងាររួចហើយគាត់ក៏អាចជាប្រធានក្រុមហ៊ុនឬក៏ជាបុគ្គលិកក្រុមហ៊ុនដែលចូលរួមនៅក្នុងវគ្គបណ្ដុំបណ្ដានេះចាហើយចំពោះការបណ្ដុំបណ្ដាក៏ដូចជាបង្រៀនខាងផ្នែកវគ្គអាជីវកម្មនេះថាតើការបង្រៀនគឺជាភាសាជប៉ុនឬក៏ជាភាសាអ្វីដែរចាបាទដោយសារតែដើម្បីសម្រួលនៅក្នុងការបង្រៀនគឺថាជនជាតិជប៉ុនប៉ុន្តែគាត់និយាយភាសាអង់គ្លេសបាទប៉ុន្តែក្នុងករណីដែលមានអ្នកដែលចូលទៅនឹងបាទជាសិស្សនិស្សិតហ្នឹងឬក៏បាទដែលជាគេហៅថាយើងអ្នកថាចូលរួមហ្នឹងគាត់មិនសូវមានចំណេះដឹងផ្នែកភាសាអង់គ្លេសគឺថាយើងបានឲ្យគ្នាយើងចូលទៅជួយបាទមានការបកប្រែជាភាសាខ្មែរបាទមានការបកប្រែជាភាសាខ្មែរផងដែរចាសម្រាប់ការមើលឃើញរបស់លោកផ្ទាល់ថាតើទាំងពីរផ្នែកគឺទាំងផ្នែកការបណ្ដុំបណ្ដាខាងផ្នែកភាសាជប៉ុននិងខាងផ្នែកអាជីវកម្មថាតើលោកមើលឃើញថាមានការចាប់អារម្មណ៍ពីសំណាក់ប្រជាពលរដ្ឋយ៉ាងណាដែរចំពោះផ្នែកទាំងពីរនេះចាបាទខ្ញុំយល់ឃើញថានៅក្នុងអាចថា2ឆ្នាំចុងក្រោយនេះជាពិសេសគឺថាមានការចាប់អារម្មណ៍ច្រើនពីសិស្សនិស្សិតដែលសិក្សាភាសាជប៉ុនបាទយើងឃើញចំនួនសិស្សនិស្សិតមានការកើនឡើងកាលពីដំបូងឡើយ2004ហ្នឹងគឺថាយើងក្នុងមួយឆ្នាំយើងបានត្រឹមតែជាង100នាក់ទេបាទឥឡូវយើងឡើងរហូតដល់ហើយចូល400ជាង700នាក់បាទនៅក្នុងមួយឆ្នាំដែលយើងត្រូវជ្រើសរើសដូច្នេះយើងឃើញថាមានការចាប់អារម្មណ៍ច្រើនហើយមិនមែនតែត្រឹមសិស្សនិស្សិតទេគឺថាមានគ្រប់បាទយើងឃើញមានអ្នកនៅក្នុងថ្នាក់ហ្នឹងគឺឃើញមានទាំងស្រីមានទាំងប្រុសមានទាំងចាស់មានទាំងក្មេងបាទដូច្នេះឃើញថាប្រហែលជាមូលហេតុដែលខ្ញុំអាចជម្រាបបានហ្នឹងគឺទី1តកតងទៅនឹងការវិនិយោគទុនរបស់ជប៉ុនដែលមកច្រើនមែនទែនក្រុមហ៊ុនជប៉ុនច្រើនប្រហែលជាយើងអាចអញ្ជើញទៅតាមផ្លូវយើងឃើញមានភោជនីយដ្ឋានរបស់ជប៉ុនបាទឃើញជប៉ុនមានច្រើនមែនទែនដូច្នេះគឺថាគាត់ត្រៀមសម្រាប់គ្នាគាត់ដែលអញ្ជើញមកក៏ដូចជាបងប្អូនខ្មែរយើងដែរបាទដូច្នេះខ្ញុំគិតថាមានការចាប់អារម្មណ៍ប្លែកបាទបើប្រៀបធៀបទៅប្រហែលឆ្នាំមុនជាពិសេសគឺ2ឆ្នាំចុងក្រោយចាសូមអរគុណហើយតេតិនទៅនឹងខាងការរៀបចំពេលវេលានិងការវិភាគវិញនេះខ្ញុំមានចម្ងល់ចំពោះខាងក្រុមការងាររបស់លោកថាតើមានការរៀបចំពេលវេលានិងការវិភាគយ៉ាងណាដែរសម្រាប់ការកំណត់ពេលវេលានៃការសិក្សាទាំងពីរនេះចាបាទដោយសារតែយើងជាផ្នែកមួយនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដូច្នេះគឺថាយើងត្រៀមរៀបចំឲ្យមានលក្ខណៈស្រដៀងគ្នានឹងពេលវេលាចំពោះពេលវេលាប៉ុន្តែយើងហៅឈ្មោះពិសេសបន្តិចយើងអត់ហៅឈ្មោះឆមាសទី1ឆមាសទី2ទេគឺយើងហៅថាអូមកថាឆមាសភ្ជុំបិណ្ឌអីចឹងកាលណានឹកឃើញរឿងភ្ជុំនឹកឃើញរឿងខែ10នឹកឃើញហើយនឹងឆមាសចូលឆ្នាំអញ្ចឹងយើងនឹកឃើញខែ4បាទដូច្នេះគឺក្នុងចន្លោះហ្នឹងគឺយើងមានការផ្ដល់ជូននៅវគ្គបណ្ដុះបណ្ដាលជាច្រើនបាទហើយសូមឆ្លៀតផ្សាយពាណិជ្ជកម្មដែរគឺថាចាប់ដើមពីពាក់កណ្ដាលខែក្រោយនេះទៅខែនេះទៅបាទនឹងមានការទទួលវគ្គថ្មីហើយដែលយើងត្រៀមដើម្បីចូលនៅខែ10ចាសូមអរគុណលោកបានបញ្ជាក់ជូនហើយតេតិនទៅនឹងពេលវេលាចាហើយនេះខ្ញុំសូមបកមកក្រោយបន្តិចបាទមុននេះយើងបាននិយាយគ្នាតេតិនទៅនឹងអ្នកដែលបានចូលរួមសិក្សាក៏ដូចជាពេលវេលាដោយឡែកសម្រាប់អត្ថប្រយោជន៍វិញ
តាមរយៈការដែលលោកគឺជាអ្នកខណៈខាងនឹងផ្ទាល់ដូច្នេះតាមថាតើលោកសង្កេតឃើញយ៉ាងណាដែរនៅពេលដែលសិស្សនិស្សិតក៏ដូចជាបុគ្គលិកក្រុមហ៊ុនក៏ដូចជាប្រធានក្រុមហ៊ុនដែលគាត់បានចូលរួមនៅក្នុងវគ្គសិក្សានេះហើយថាតើអត្ថប្រយោជន៍ដែលគាត់ទទួលបានវិញមានដូចជាអ្វីខ្លះដែរចា៎បាទសូមអរគុណបាទទី1គឺថាអ្នកដែលមករៀនគឺថាទទួលបាននៅចំណេះដឹងពិតប្រាកដទាំងផ្នែកភាសាជប៉ុនទាំងផ្នែកខាងអាជីវកម្មដូច្នេះកាលណាគាត់មានចំណេះដឹងពិតប្រាកដគឺគាត់បើអ្នកមិនទាន់បានការងារធ្វើគាត់ប្រហែលជានឹងទទួលបាននៅការងារធ្វើហើយអ្នកដែលមានភាគច្រើនគឺគាត់មានការងារធ្វើហើយដូច្នេះគាត់ធ្វើឲ្យផលិតភាពរបស់គាត់ចា៎បាទព្រោះថាបទពិសោធន៍ដែលយើងអញ្ជើញគ្រូជប៉ុនមកហ្នឹងគឺថាជាពិសេសផ្នែកខាងអាជីវកម្មគឺក្នុងន័យនឹងឧទាហរណ៍ថាអ្នកគ្រប់គ្រងម្នាក់ដែលគាត់មានការចង់ធ្វើម៉េចឲ្យអាជំនាញរបស់គាត់ហ្នឹងកាន់តែល្អជាងមុនគាត់អាចអញ្ជើញមក CJCC ដើម្បីនឹងពង្រឹងជំនាញហ្នឹងដូច្នេះអត្ថប្រយោជន៍មកវិញគឺថាគាត់ធ្វើឲ្យផលិតភាពនៅកន្លែងគាត់ហ្នឹងកាន់តែខ្ពស់ជាងមុនហើយមានការជឿជាក់ជឿទុកចិត្តអីចឹងហើយចំណុចទូចមួយទេដែលគាត់មករៀននៅ CJCC គឺរៀនមួយជនជាតិជប៉ុនដូច្នេះជនជាតិជប៉ុនដែលល្អចំណុចដែលល្អរបស់ជនជាតិជប៉ុនគឺពេលវេលាហើយនឹងការទទួលខុសត្រូវខ្ពស់បាទដូច្នេះគាត់នៅពេលដែលគាត់អញ្ជើញមកគឺគាត់ទទួលបានទាំងអស់នឹងបាទត្រឡប់ទៅវិញហើយចំណែកអ្នកដែលទទួលផលមួយទៀតនេះគឺថាក្រុមហ៊ុនជប៉ុនតែម្ដងបាទនៅពេលដែលគាត់អញ្ជើញមកហើយយើងផ្ដល់នៅបុគ្គលិកដែលមានសមត្ថភាពទាំងសមត្ថភាពភាសាជប៉ុនក៏ដូចជាសមត្ថភាពផ្នែកខាងជំនាញខ្ញុំគិតថាគាត់ពេញចិត្តកាលណាគាត់ពេញចិត្តជប៉ុនគឺដូចជាជនប្រហែលជាដូចជាជនជាតិដទៃទៀតដែរគឺថាគាត់និយាយតគ្នាគាត់ថាអញ្ចឹងការរស់ស៊ីនៅស្រុកខ្មែរគឺថាមានលក្ខណៈល្អជាការរួមចំណែកមួយដែល CJCC ខាងខ្ញុំនេះគឺថាចូលរួមដូច្នេះខ្ញុំគិតថាបានប្រយោជន៍ទាំងសងខាងបាទទាំងអ្នកអញ្ជើញទៅរៀនហើយនឹងទាំងខាងជប៉ុនហើយជាពិសេសដែលខ្ញុំចង់សង្កត់នោះគឺថាមានសិស្សនិស្សិតមួយចំនួនគឺទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសជប៉ុនយើងដឹងហើយថាប្រទេសជប៉ុនគឺជាប្រទេសមួយដែលគាត់ជួយផ្នែកវិស័យសង្គ្រោះវិស័យប៉ុន្តែក្នុងនោះវិស័យអប់រំគឺគាត់ជួយច្រើនមែនទែនបាទហើយខ្ញុំអត់ដឹងចំនួនពិតប្រាកដប្រហែលជាយ៉ាងហោចណាស់ក៏ក្បែរ100នាក់ដែរក្នុងមួយឆ្នាំដែលគាត់បញ្ជូនសិស្សនិស្សិតបាទទាំងផ្នែកខាងបរិញ្ញាបត្រទាំងផ្នែកឧត្តមសិក្សាទៅសិក្សានៅប្រទេសជប៉ុនបាទដូច្នេះសិស្សនិស្សិតទាំងអស់នោះបើគាត់ចេះភាសាជប៉ុនស្រាប់គឺគាត់អាចនឹងមានឱកាសក្នុងការទៅសិក្សាភាសាជប៉ុនអាចថាបានមួយកម្រិតល្អជាងអ្នកដែលមិនចេះភាសាជប៉ុនចាសូមអរគុណហើយសំណួរជាបន្តទៀតនេះផងដែរនេះខ្ញុំសូមឲ្យលោកបញ្ជាក់បន្តិចដោយសារតែនេះពេលបច្ចុប្បន្ននេះយើងឃើញថាមានកន្លែងសិក្សាជាច្រើនដែលគាត់បានបើកក៏ដូចជាបង្រៀនវគ្គខ្លីទាក់ទិនទៅនឹងភាសាដែលក្នុងនោះគឺមានដូចជាភាសាអង់គ្លេសភាសាបារាំងឬក៏ភាសាជប៉ុនឬក៏ភាសាកូរ៉េអីជាដើមចាដូច្នេះឃើញមានថាមានការមានចំនួនច្រើនដោយឡែកសម្រាប់ខាង CJCC វិញថាតើបើសិនជាយើងប្រៀបធៀបតើមានលក្ខណៈពិសេសយ៉ាងណាដែរខុសពីបណ្ដាកន្លែងផ្សេងទៀតដែលបានបើបង្រៀនដែលផ្ដោតជាសំខាន់ទាក់ទិនទៅនឹងភាសាជប៉ុននោះចា៎បាទសូមអរគុណបាទជាសំណួរមួយដែលបាទអាចថាល្អបើដោយសារតែខ្ញុំពិបាកឆ្លើយបាទយើងអាចប៉ុន្តែខ្ញុំអាចបញ្ជាក់បានថាវគ្គសិក្សានៅកន្លែងណាក៏ល្អដែរព្រោះឥឡូវនេះបច្ចុប្បន្ននេះខ្ញុំឃើញថាមានការរីកដុះដាលច្រើនមែនទែនហើយឃើញមានអ្នកដែលគាត់ចង់ជំរុញសមត្ថភាពរបស់គាត់នឹងក៏ច្រើនដែរបាទដូច្នេះដោយឡែកនៅខាងមជ្ឈមណ្ឌលសាស្ត្របត់ការកម្ពុជាជប៉ុនគឺយើងអាចថាមានលក្ខណៈពិសេសត្រង់ថាយើងមានគ្រូជប៉ុនហើយយើងទាំងអស់គ្នាដឹងហើយកាលណាយើងនិយាយពីជប៉ុនគឺយើងនិយាយអំពីគុណភាពនិយាយអំពីសមត្ថភាពបើយើងនិយាយពីផលិតផលរបស់ជប៉ុនយើងទាំងអស់គ្នាយល់ហើយថាផលិតផល Sony ផលិតផលឡានឧទាហរណ៍ Toyota អីជាដើមហ្នឹងគឺយើងជឿជាក់បាទដូច្នេះខ្ញុំគិតថាបទពិសោធន៍ជប៉ុនហ្នឹងដែលធ្វើឲ្យយើងអាចថាពិសេសមួយហើយពិសេសមួយទៀតត្រង់ថានៅកន្លែងយើងគឺអ្នកដែលsponsor បាទអ្នកដែលជួយយើងពីក្រោយនោះតែក្នុងការអញ្ជើញអ្នកដែលមានបទពិសោធន៍ល្អនឹងមកគឺថាអង្គការចៃការបាទអង្គការចៃការបើសិនជាយើងមិនមានការជួយគ្រប់គ្រងទេពីអង្គការទេបាទខ្ញុំគិតថាយើងពិបាកក្នុងការអញ្ជើញអ្នកដែលមានបទពិសោធន៍ល្អមកពីព្រោះថាហើយតម្លៃសិក្សានោះទៀតក៏វាថ្លៃខ្ពស់ទៀតបាទដូច្នេះវាយើងអត់យករួចខ្លួនទេបាទយើងយកក្រមឯអត់ចំណេញកើតទេនៅក្នុងន័យហ្នឹងដែលយើងអាចគិតថាគឺជារបស់មួយដែលល្អហើយយើងយកក្នុងតម្លៃមួយដែលធូរល្មមដែលបងប្អូនអាចមានលទ្ធភាព
ចាអរគុណចាសូមអរគុណលោកកំអឿនដោយសារតែពេលវេលារបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកតដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងចាវគ្គនៃកិច្ចសម្ភាសរបស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC នៅក្នុងកម្មវិធីព័ត៌មានកម្ពុជាថ្ងៃនេះគឺបានឈានចូលមកដល់ទីបញ្ចប់ខណៈនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយភ្លែតសិន